សូមបងប្អូនប្រកបដោយព្រះគុណតាមរយៈការសញ្ជឹងគិតព្រះបន្ទូលនៅថ្ងៃនេះនៅក្នុងយ៉ូហានជំពូក15ខ16មិនមែនអ្នករាល់គ្នាដែលបានរើសខ្ញុំទេគឺខ្ញុំទេតាដែលរើសអ្នករាល់គ្នាវិញទាំងតាំងអ្នករាល់គ្នាឲ្យទៅបង្កើតផលហើយឲ្យផលរបស់អ្នករាល់គ្នាបាននៅជាប់ផងដើម្បីឲ្យព្រះវរបិតាបានប្រទានឲ្យអ្នករាល់គ្នាបានអ្វីដែលនឹងសូមពីទ្រង់ដោយនៅឈ្មោះខ្ញុំព្រះបន្ទូលនេះរំលឹកយើងដែលជាអ្នកធ្វើដំណើរនៅក្នុងសេចក្តីជំនឿដែលជឿលើព្រះយេស៊ូវគ្រីស្ទបានប្រាប់យើងយ៉ាងជាក់ថាវាមិនមែនជាការធ្វើដំណើរដោយចាយដំណរឡើយគឺទ្រង់បានស្គាល់យើងហើយបានផ្ដល់ព្រះគុណមកលើយើងរាល់គ្នាតាំងពីមុនពេលដែលយើងបានស្គាល់ទ្រង់ទៅទៀតទ្រង់បានជ្រើសរើសយើងបងប្អូនហើយយើងមិនមែនជាអ្នកជ្រើសរើសទ្រង់នោះឡើយយើងមិនមែនជាអ្នកសម្រេចចិត្តថាជឿទ្រង់ឬក៏អត់នោះឡើយតែជាទ្រង់ទេតាដែលផ្ដល់ព្រះគុណដើម្បីនឹងធ្វើការនៅក្នុងចិត្តរបស់យើងតាមរយៈព្រះវិញ្ញាណបរិសុទ្ធដើម្បីឲ្យយើងអាចនឹងសារភាពថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះអង្គសង្គ្រោះហើយបងប្អូនហើយនឹងខ្ញុំបានទទួលព្រះអង្គដោយជឿជាក់ថាទ្រង់ជាព្រះរាជបុត្រានៃព្រះហើយជាព្រះដែលសង្គ្រោះមនុស្សមានបាបដូចជាខ្ញុំដូចហើយនឹងបងប្អូនរាល់គ្នាទ្រង់បានជ្រើសរើសយើងដោយមានគោលបំណងមានទិសដៅហើយនឹងបេសកកម្មសម្រាប់ជីវិតរបស់យើងដែលរស់នៅលើផែនដីនេះមិនត្រឹមតែប៉ុណ្ណោះទ្រង់បានតាំងយើងឡើងឲ្យរស់នៅក្នុងជីវិតមួយដែលបង្កើតផលផ្លែនៅពេលដែលយើងនៅជាប់ជាមួយនឹងទ្រង់មិនមែនគ្រាន់តែជីវិតដែលរស់នៅដើម្បីនឹងសម្រេចការងារបណ្ដោះអាសន្ននៅលើផែនដីនេះឡើយបងប្អូនហើយតែគឺជាជីវិតមួយដែលព្រះអង្គបានជ្រើសរើសសម្រាប់គោលបំណងដ៏អស្ចារ្យជានិច្ចនេះហើយជាទំនុកចិត្តជាកម្លាំងចិត្តដែលយើងបន្តការរស់នៅតាមសេចក្តីជំនឿដោយគ្មានភាពភ័យខ្លាចមួយវិញទៀតបងប្អូនហើយព្រះអង្គបានជ្រើសរើសយើងសម្រាប់គោលបំណងដ៏អស្ចារ្យជានិច្ចនោះគឺមិនមែនគ្រាន់តែឲ្យយើងបម្រើព្រះអង្គហើយមិនមែនការបម្រើនោះធ្វើឡើងនៅពេលណាដែលយើងមានពេលទំនេរនោះឡើយប៉ុន្តែព្រះអង្គបានប្រទានឲ្យយើងមានកិច្ចការបម្រើនេះតាមបំណងព្រះハតីនៃការត្រាស់ហៅរបស់ព្រះអង្គដោយមានគោលបំណងពិតប្រាកដដូច្នេះហើយការរីកចម្រើនខាងឯព្រលឹងវិញ្ញាណរបស់យើងតាមរយៈកិច្ចការដែលព្រះអង្គប្រទានឲ្យធ្វើតាមរយៈជីវិតដែលភ្ជាប់ជាមួយនឹងសេចក្តីស្រឡាញ់និងការលះបង់តាមគំរូរបស់ទ្រង់នោះគឺសុទ្ធតែកើតឡើងដោយសារតែព្រះគុណរបស់ទ្រង់ដើម្បីឲ្យផលផ្លែបានស្ថិតស្ថេរនៅអស់កលជានិច្ចដើម្បីឲ្យផលផ្លែអាចបង្កើនកាន់តែច្រើនឡើងនៅក្នុងជីវិតរបស់យើងនោះចាំបាច់ណាស់ដែលយើងត្រូវរស់នៅក្នុងជីវិតមួយដែលស្ដាប់បង្គាប់រស់នៅក្នុងជីវិតមួយដែលមានការប្រកបជាមួយនឹងព្រះយេស៊ូវគ្រីស្ទជារៀងរាល់ថ្ងៃហើយរស់នៅក្នុងជីវិតមួយដែលស្វែងរកបំណងព្រះハតីរបស់ទ្រង់ជាជាងគ្រាន់តែស្វែងរកភាពសុខស្រួលខាងរូបកាយរបស់យើងបងប្អូនអាចចូលចាំថាផលផ្លែពិតប្រាកដខាងឯព្រលឹងវិញ្ញាណនោះមិនមែនកើតឡើងតាមរយៈជំនាញនិងចំណេះដឹងឬវិធីសាស្ត្រដែលមនុស្សមាននោះឡើយតែផលផ្លែនៃជីវិតខាងឯព្រលឹងវិញ្ញាណកើតឡើងនៅពេលដែលមេឃទំពាំងបាយជូរជាប់ជាមួយនឹងដើមទំពាំងបាយជូរឬនិយាយម្យ៉ាងទៀតថាផលផ្លែនៃជីវិតខាងសេចក្តីជំនឿរបស់យើងកើតឡើងទៅបានលុះត្រាតែយើងនៅជាប់ជាមួយនឹងព្រះយេស៊ូវគ្រីស្ទកាលណាយើងនៅជាប់ជាមួយនឹងទ្រង់ព្រះគុណរបស់ទ្រង់បានបង្ហូរបំពេញនិងជួសជុលគ្រប់កន្លែងណាដែលខូចខាតគ្រប់កន្លែងណាដែលទន់ខ្សោយព្រះអង្គនឹងពង្រឹងឡើងវិញហើយ
ចុងក្រោយគឺជីវិតនោះឯងនឹងបង្កើតផលផ្លែថ្វាយសិរីល្អដល់ទ្រង់ដូច្នេះនៅថ្ងៃនេះចូលទទួលនៅការត្រាស់ហៅរបស់ព្រះអង្គម្ដងទៀតដោយការដឹងគុណចូលដើរដោយភាពក្លាហានចូលនៅជាប់ជាមួយនឹងព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យជីវិតរបស់បងប្អូនបង្កើតផលផ្លែហើយនឹងរស់នៅតាមបំណងព្រះハតីដ៏អស្ចារ្យជានិច្ចរបស់ព្រះចូលទូលថ្វាយព្រះអង្គជាមួយគ្នាព្រះអង្គចាស់យេស៊ូវគុណអរព្រះគុណដល់ទ្រង់សម្រាប់ការដែលព្រះអង្គបានជ្រើសរើសយើងខ្ញុំជាមុនការដែលព្រះអង្គបានប្រទានព្រះគុណដល់យើងខ្ញុំជាមុនយើងខ្ញុំមិនបានជ្រើសរើសព្រះអង្គមុននោះឡើយតែដោយសេចក្តីស្រឡាញ់និងសេចក្តីមេត្តាករុណាព្រះអង្គបានត្រាស់ហៅយើងខ្ញុំឲ្យមានចំណែកនៅក្នុងការបម្រើក្នុងពួកជំនុំរបស់ទ្រង់ឲ្យមានចំណែកនៅក្នុងនគរឋានសួគ៌ដែលជាគោលបំណងដ៏អស្ចារ្យជានិច្ចរបស់ទ្រង់សូមទ្រង់បានជួយជួសជុលរាល់ភាពកំសោយរបស់យើងខ្ញុំឲ្យយើងខ្ញុំទុកចិត្តព្រះអង្គឲ្យយើងខ្ញុំដើរតាមព្រះអង្គដោយគ្មានការស្ទាក់ស្ទើរហើយសូមព្រះវិញ្ញាណបរិសុទ្ធបានរំលឹកដាស់តឿនយើងខ្ញុំនៅថ្ងៃនេះដើម្បីឲ្យយើងខ្ញុំអាចនឹងដឹងពីគោលបំណងដែលព្រះអង្គត្រាស់ហៅយើងខ្ញុំមិនមែនជាការត្រាស់ហៅដោយចៃដន្យនោះឡើយតែជាការត្រាស់ហៅដែលមានគោលបំណងដ៏អស្ចារ្យជានិច្ចក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែន